យោបាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយគឺករីឡូកើយ៉ា Today សូមអុយដេក And then យើងនឹងមកសាក់ទេពិសោធន៍មិនតក្នុងកោការទាំងអស់គ្នាអើយដូចមាននៅខាងនេះចឹងនេះគឺ Mentor នេះគឺកូកាកូឡាមួយដប10000រៀលយ៉ាឃើញអត់ដែលស្ថាបទៅទេទាំងអស់គ្នាហ្មងទៅយ៉ាងសាល់មួយហើយយើងទៅតែអ្នកគ្នាមើលថាវាទោះតោះអូខេអ្នកទាំងអស់គ្នាឥឡូវយើងឲ្យហ្គេមដោយសារតែមិញយើងខកបច្ចេកទេសដោយសារតែយើងធ្វើឲ្យផ្លេចថតអាសនៈអស់ហើយធ្វើឲ្យផ្លេចថតដល់កខាតលុយអស់មួយតង់ទៀតហើយអត់ខ្ញុំមិនអ្នកមានទេអរយើងបងបងហើយខ្ញុំដាក់ចូលមាត់មិញអស់មួយងក់ហើយខ្ញុំខូចអត់ហ្នឹងគេដល់មិញមួយម៉ាក់ហើយក្រុមខ្ញុំទៅចាក់កងសោះឡងមិនតអើអឺទីតមកហាអូជិតហើយមែនផកបានហ៎ហាស៊ីនេះខាងស៊ីអូមកដែរមួយទៀតអាខោបាយកទេចូលក្លិកផតដល់កមកអើយអស់ហើយពីរតង់ហើយឡាឡាឡាណែកប់កប់អ្នកនេះឃើញហើយមើលជឿធ្លាក់ចុះអត់ Oh my god damn ដល់ណាទៀតនឹងអុកមកលឿនច្រើននេះចង់វាមកហើយវាមកហត់តែច្រើននេះអូខេគាត់តិចទេវាមកអូខេបានអ្នកទាំងអស់គ្នាអឺវីដេអូនឹងត្រូវខ្ញុំត្រូវចង់បញ្ចប់ប៉ុណ្្នឹងហើយបើអ្នកទាំងអស់ឆ្លាញ់ហើយនឹងចូលចិត្តខ្ញុំផ្ញើលុយខ្ញុំវិញផងអស់ហើយ2ដបនិយាយលេងអ្នកអស់គ្នាចាំឲ្យឆ្លាញ់ហើយនឹងចូលចិត្តកុំភ្លេចញ៉ាំតាអស់ហើយញ៉ាំឆ្លាញ់ហើយនឹងចូលចិត្តតោះបើគាត់ like share comment and subscribe my YouTube channel បាទ subscribe គេទេ subscribe ទៅខ្ញុំទៅបានទេ me Gary Blogger peace out ជម្រាបលាជួបគ្នានៅ video ក្រោយ bye bye peace